មួយបន្ទុកដាច់ក្រុមលេខ2បង្កើតហើយនឹងជើងឯកអាទុំ FIFA Fair Play បានដង្ហែចូលនៅកាន់នទីលាននៃការប្រកួតហើយអាទិដ្ឋភាពនៅក្លាឋានអូសិនបាទម្ចាស់ផ្ទះថ្ងៃនេះគឺប្រើប្រាស់អយុធានពណ៌ក្រហមមកចិត្តដីរបស់ខ្លួនចំណែកក្រុមភៀវបាទក្រសួងការពារប្រើប្រាស់អយុធានពណ៌ប្រភេទបាទហើយកងទី2បានចាប់ដៃគ្នាដើម្បីចាប់តាមការប្រកួតថ្ងៃនេះគឺវត្តមានប្រធានក្រុមរបស់អង្គចិត្តបាទជាបងប្រុសរបស់កលាក៏អង្គត្រីរ៉ោះតើតាមមិត្តរួមក្រុមអាជីពសម្រាប់ជិតជាមួយគ្នាទេពីច្រើនខុសទាំងពីរហើយបន្តទៀតយើងទៅដឹងសមាជិកសម្រាប់កីឡាករក្រុមទាំងពីរមកក្នុងពេញក្រៅថ្ងៃនេះគឺអ្នកចាំទី90សាលាអេនតូនីអេម៉ាតបាក់កីឡាករអនចាន់ពូលីន90ភេងប្រតិវ៉ាសុយសកេយូតាបាក់កីឡាករអិនសូដាវីតឈុំភីសាបរិគប់ប្រធានក្រុមកីឡាករយឺមូស្លីមជាមួយនឹងសិនកាកដាប្រព័ន្ធលេងរបស់ក្រុមភ្នំពេញក្រោនបាទគឺ3-4-2 3-4-2-1បាទគឺខ្សែការពាក3បាទឈុំពីសាអិនតូនីនិងកុំរីបញ្ចុះគឺប៊ូសិនសេនក្រុមការដឹកនាំរបស់លោកអូលិចស្តាវណាស្គីបាទឥឡូវយើងទៅមើល11អ្នករបស់ក្រសួងការពារជាតិបាទមានអ្នកចាំទីអ៊ំពីចិត្តបាទជាប្រធានក្រុមពុំតូឡាឈើមយងហូរឹងប៊ុនហៀងសៀនពីសាឈិនឈឿនអ៊ំកាមុលគីមយងហ៊ុនចាងសុងយុករីយុកឈុលហើយនិងកីឡាករសុកហៀងដែលមានគ្រូហាត់គឺលោកទេពឡុងរចនាប្រព័ន្ធលេងរបស់ក្រុមក្រសួងការពារជាតិគឺ2-4-2-2បាទអញ្ចឹងគឺប្រយុទ្ធ2រូបបាទមានឈើមយងហូហើយនិងរីយុកឈុលបាទនៅខាងលើបាទចាំមើលថាតើក្រុមទាំងពីរអ្នកណាបាន3បន្ទុកក្នុងសប្តាហ៍ទី18នេះបុរីកុបបាទជាមួយនឹងកីឡាករបាទអ៊ំវិចិត្របាទជាប្រធានក្រុមទាំងពីរបាទក្រុមការកាត់ក្តីរបស់លោកខូនវិរៈបាទអញ្ចឹងក្រុមទាំងពីរមករើសទីតាំងបាទដូចបានក្រុងតុងអញ្ចឹងបាទភ្នំពេញក្រោននៅខាងឆ្វេងដៃអញ្ញាកដាលគឺលោកខូនវិរៈជាមួយកញ្ញាកដាលទី1អញ្ញាកដាខូនវិរៈបានផ្លុំកញ្ចែចាប់ដើមនៃការអតតបានជលឿន11នាក់ទេបាទអនចាន់ពូលីនបាទបញ្ជូនខាងស្ដាំល្អមែនតើមូស្លីមកាក់កដាកាក់កដាកាត់ចោលអូយមកមកក្បាលនេះឡើងទៅលើបាទលោករបាទីអូមិចិត្តបាញ់មិញបាទឈរមើលទេបើថាលឿនពេកបាញ់មិញនេះបាទកម្មភាពបាទអ្នកប្រយុទ្ធបាញ់មិញលឿនមែនតើអតិសនាមិនត្រង់នេះបន្តិចសិនអពីកាក់កដាកាត់ចូលមកណាក់បាលនេះឡើងទៅលើបាទពុចឡើងទៅលើតែម្ដងបាទឥឡូវបន្តទៀតបាទបាន11នាទីជាងទៅហើយបាទមានប្អូនស្រីមួយគាត់ថាខ្ញុំហ្វេនដេវីតម្នាក់ដែរតែបងអរគុណច្រើនបាទអរគុណអេបាទមានហ្វេនដែរតាដេវីតហើយគាត់ឈ្មោះក្រៅហៅដេវីតឈ្មោះក្នុងអតញ្ញាបានឈ្មោះឈុតរត់ទៅណាណាប៊ីចូលអូយបាទប៊ីចូលទៅហើយបាទបាញ់មិញប៊ីសំឡាងបានមកក្រររបស់ក្រសួងការពារជាតិបាទអញ្ចឹងការប្រកួតគឺរន្ធត់មែនទែនបាទនៅដើមវគ្គទី1នេះបាទគឺបាន12នាទីនេះបាទពីការព្យាយាមប៉ុនប៉ងបាទសុទ្ធពី90ភេងប៊ីបាទទៅហើយប៉ុន្តែអត់ទេបាទមិនមានឱកាសនៅក្នុងការសុទ្ធបញ្ចូលទីទេលើកបាល់ជាបន្តបាទអនសូដាវីតឆ្ងាយឆ្ងាយតទៀតសុទ្ធភេងសុកពេញលើកទៅប្រសាមកក្បាលនេះអត់ទេបាទអ៊ំវិចិត្របាទមកចាប់បាល់បានអានទៅនេះបាទសម្រាប់កីឡាករសំខាន់មួយរូបទៀតបាទគឺខ្សែកាពីបាទសឿនបារាំងអត់លេងទេបាទថ្ងៃនេះបាទក្រោយពីប្រឡងបាក់ឌុបអត់ជោគជ័យបាទសឿនបារាំងសវាការហ៊ានជំនាញបាទគឺបាទផ្នែកធ្វើចំនួនវិញតែគេថា businessman បន្តទៀតបាទមួយផ្នែកបាទជួយក្រុមបាល់ទាត់នៅក្នុងក្លឹបមួយផ្នែកទៀតជួយដល់ក្រុមជម្រើសជាតិបាទហើយការសិក្សាបាទក៏គេមិនចោលដែរហើយជំនាញបាទផ្ទាល់ខ្លួនមួយទៀតឥឡូវងាកមកទស្សនាបន្តឱកាសកន្លែងនេះចូលបាត់ទៅហើយនេះបាទអ្នកសុទ្ធបញ្ចូលទីបាទគឺកីឡាករដែលទាញបាញ់មិញថាដួលច្រឡំថាចាងសុងយុគនោះគឺគីមយងហ៊ុនបាទគីមយ៉ុងហ៊ុនបាទគឺរកបានមួយគ្រាប់ហើយបាទឲ្យក្រុមក្រសួងការពារជាតិបាទនាទីទី21បាទគាត់ពាក់អាវលេខ31
นี่ฮอยតែបញ្ចូលទីយកតែម្ដងបាទផុតដៃអ្នកចាំទីបាទកៅសុកសិលាអូបាទការលើកឲ្យនេះគឺមិត្តរួមជាតិរបស់គេបាទមកពីកូរ៉េខាងជើងដូចគ្នាបាទរីយកឈុលហុចបាល់ឲ្យនេះឲ្យគីមយ៉ុងហុនអ្នកសុតបញ្ចូលទីអាស៊ូស៊ូគីយូតាលេនៅខាងលើបន្តឲ្យប្រតិវ៉ាហ៊ីវ៉ាបញ្ជូនមកខាងក្រោមហុចឲ្យមិត្តរួមក្រុមបន្តនៅក្នុងប្រអប់គ្រោះថ្នាក់ឲ្យអិនសូដាវីតយើងមកស្លៀកមកជួមកអ្នកតែតថែមទៅលើមិនតាន់ទៅឆ្ងាយទេក្នុងតំបន់គ្រោះថ្នាក់អីចុចមកនៅកន្លែងនេះខ្សែការពីបាទតែតបាល់ចេញទៅហើយម្ចាស់ផ្ទះលើកមកហើយនេះអ្នកចាំទីចាប់បានល្អមែនទែនប្លុកស្នៀតបាទអាទឹកមុនចាញ់ណែដួលលើដបលទូកឱកាសបាល់ហ្វ្រីគីតបាទរំខានដោយកីឡាករសុយសគិយូតាបាទចាស់ណាឡើងវិញអូចូលមួយល្អមែនតើណាតាក់ជើងជាក់ចុងជើងតិចបាទតែបើសិនជាទៅមិនរួចដូចគ្នានោះបាទនៅគុំបរិញ្ញាមុខមុតចាស់ណាបាល់ចំណុចត្រង់នេះ free kick របស់ក្រុមក្រសួងការពារជាតិក្រុមតបបាទហៅកាត់ដល់ក្រុមតបចូលទេអូយបាទបាទមូរតាអេដិនហាសាតជាមួយនឹងផាត្រូរ៉ូទីហ្គេសបាទសេវ៉ាវីកាបាទក្នុងជាមួយនឹងសម្លេងស្រែកហ៊ូបាទរបស់អ្នកគាំទ្របាទគឺបាទធ្វើឲ្យក្រុមម្ចាស់ផ្ទះបាទគឺមិនអស់សង្ឃឹមនៅក្នុងការព្យាយាមបាទរកគ្រាប់បាល់តាមពីក្រោយវិញទេតទៀតបាទអិនសូដាវីតឆ្លាត់មកខាងស្ដាំវិញហើយដល់នេះមួយស្មើបាទជាមួយនឹងចាំងសុំយកតតបាទលើកមកខ្ពស់មែនទែនអ្នកចាំទីបាទអ៊ំពិចិននេះអាងកពស់តែម្ដងបាទលោកដៃចាប់ផ្លឹបបាទអូននៅកម្ពុជាពងសបាយចិត្តមកជើងនេះដែរណែឡើងទៅលើផុតទៅហើយនេះបាទថាតើក្រមក្រសួងការពិចិត្របន្តដាក់សម្ពាធបន្ថែមឬក៏ភ្នំពេញក្រោនអាចមានលទ្ធភាពរកក្របបាល់តាមស្មារកែបាល់ចេញពី90បូទៅក្រសួងការពិចិត្រទៅហើយជាយើងឆក់បាល់ឲ្យទាត់ប្រមុខគ្នាមួយឥឡូវនេះគ្រប់ក្រងបន្តអីយ៉ាចាំងសងជុកនេះលឿនមែនតើអីយ៉ារីអុកឈុលអីស្រីរៀបឈុននេះលឿនមែនតើមិញគឺនៅប្រយុទ្ធនៅលើនេះមកចោះជួយការពារនឹងក្រោមដែរបាទព្រោះថាឃើញសភាពការតានតឹងពេកឥឡូវឱកាសបន្តទៀតអិនសូដាវីតម្នាក់ឯងរកអ្នកជួយសិនលើកទៅបន្តចូលតំបន់គ្រោះថ្នាក់អ្នកតែតែខោអ៊ំវិចិត្រក៏ចាប់បាល់ខោដូចគ្នាដែរដាក់មួយដួលអញ្ញាកដាផ្ដោតបាល់ពីនៅទេបាទពីនៅហើយមកចំណុចត្រង់នេះបាទប៉ះគ្នាជាមួយនឹងកីឡាករឈើមយុអត់ស្នាកន្លែងនេះអូបាទគាត់ទាញមិនបាញ់បាទលោកខ្វាពីនៃភាសាទៀតកន្លែងនេះទាញកាត់ហើយទាញកាត់ហើយបាទជូនបាទកាត់ជូនបាទបូរីកុកបាទប្រធានក្រុមបាទហំបញ្ញាចូលបាទលេខ15ហើយ18ចេញបាទអុបកម្មលចេញសម្រាប់តបណាស់តទៀងយកតហ្មងបាទតទៀងពីក្រោយហ្មងបាទនេះទី55នេះកំពុងរៀបចំបាល់ហ្វ្រីគីតនេះលើកទៅហើយកោងល្អណាស់មកជើងនេះធូអូហូតែតមួយជាន់បាល់បានហើយសឺស៊ូគីយូតាកាត់បាល់ឲ្យកន្លែងនេះអ្នកថាចូលអូយបាទអត់ចូលទៀតសួយក៏សួយយ៉ាងនេះបាទបុកជាមួយនៅបកគោលទីបាទផុតដៃដល់ឥឡូវឆ្កមកសាទៀតបាល់នេះចេញក្រៅទៅហើយបាទយើងមូស្លីមបាទយើងអ្នកសុទ្ធអូហូលោកអូឡេកបាទស្ដាយក្របនេះស្ដាយយកតែមែនតើបាទអ៊ំមីអុយបាទអញ្ចឹងស្ដាយណាស់បាទមានឱកាសបាទទស្សនាម្ដងទៀតបាទការហុចបាល់ឲ្យពីសូស៊ូគីយូតាបាទនេះហើយលើកមកនេះអ្នកថែមបុកនឹងបកគោទីខ្សែការពារទាត់ចេញបាទកីឡាករខ្សែបម្រើដល់សកម្មបាទគាត់បង្កើតឱកាសបានច្រើនមែនទែនបាទឲ្យមិត្តរួមក្រុមរបស់ខ្លួនបាទក៏ប៉ុន្តែមិនទាន់មានសំណាងមានការសុំចូលទីឥឡូវអូទៅបន្តមកជើងនេះអូហូយនៅក្រៅសំឡាញ់ទីទេបាទមិនមែនចូលទេកៅសុកពេងបាទយ៉ាងម៉េចអញ្ចេះ
ពាក់កណ្ដាលផ្លូវនៅក្នុងវគ្គទី2ហើយបាទគឺភ្នំពេញក្រោមមិនទាន់មានឱកាសនៅក្នុងលើពុំតុលាចេញសិនបាទសុកភេងលឿនមែនទែនបាទការលើកមកបាល់កន្លែងនេះបាទលើកឲ្យយើងមួយស្លីងអើបាញ់មិនគឺសូសេគីយូតាបាទកន្លែងថាបាល់អត់ចូលបាញ់មិនវិធីនៅក្នុងហ្នឹងបាទនេះអ៊ំវិចិត្រអ្នកចាំទីបាទឯខាង website គាត់អ៊ំវិចិត្របាទតែឈ្មោះផ្លែតផ្លែតបាទអានទៅច្រឡំច្រឡំស្លៀងគ្នាដែរឥឡូវងាកមកទស្សនាបន្តទៀតនៅពេញក្រោមព្យាយាមសម្រុកណាស់ដែរប៉ុន្តែមិនទាន់មានឱកាសទេអើបាល់លឿនមែនទេមកជាមួយនឹងលោកកៅសុភីលើកមកជាថ្មីអត់មានអ្នកថែមទេចឹងសុកងួនចូលអីយ៉ាឥឡូវមិនហើយបាឈិនបានណាកាជាមួយនឹងប្រខណ្ឌរេស្វាយរៀងចាងសុងយកចូលទេអូបាត្រង់មែនតើបាននៅខាងលើគាត់ប្រញាប់ចប់នេះបាល់ហ្វ្រីគីកមិនមិននេះល្អគួរសមគាត់ថាបើទៀបនេះនឹងតិចប្រហែលជាអាចសង្ឃឹមតាមមកដល់អូមិចិត្តមានបញ្ហាបាទអញ្ចឹងគឺស្អែកបាទមានមកគូទៀតបាទកំភ្លេចបាទបងប្អូនទស្សនិកជនបាទអាចទៅចូលរួមទស្សនាបានបាទនៅ start ចាស់បាទឬក៏អាចទស្សនាលើកញ្ចក់ទូរទស្សន៍បាទ BTV ឬក៏អីយ៉ាស់ចាស់មួយសិនបាទឬក៏លោកអ្នកអាចចូលទៅកាន់បន្ទុកបាទកុំដាក់នៅខាងលើប្រយ័ត្នប៉ះដៃគេពិន័យទៀតអូហូយបាទបាល់នេះទាត់ប្រមុកទៅចំទាត់ចេញពីជ្រុងម្ដងទស្សនាម្ដងទៀតបាទកន្លែងនេះហើយបាទឈើមយ៉ាងហោដូចជាដឹងខ្យល់បាល់បាទថាមកដល់ពឹបគឺគាត់តែតចូលតែម្ដងឲ្យបាល់ផ្លាតចេញទៅនោះ6នាក់ឯនោះម៉ាប់ដាច់ជើងនេះអីយ៉ាទាត់ស្នៀតអត់ទេណាស់អើយអូយមីក៏បាញ់មិញនេះបើប្រឡោះជើងតែចាំទីកាហេហេបាញ់មិញចៅសុភេងយ៉ាកាហេហេបើចូលប្រឡោះជើងប៊ីទៅហើយតែស្នាដល់វិញមើលនេះមកជើងនេះតប់លំបុករបស់អិនសូដាវីតសុភេងក៏ឈ្មោះឈ្មោះទៅកក់ជើងតិចណែណែណែនេះប៊ីបាញ់មិញកាហេហេវិញបាញ់មិញអូបរងការចូលទៅសាយកីឡាករមួយសិនតែម្ដងតបសອບគ្រប់ហើយ